ទូកនោះតិចអត់ អើក្នុងទឹកទៅ មកមកវត្តភ្នំរៀបតែចូលក្នុងលអាងទឹកធំ ក្នុងលអាងភ្នំទឹកធំ ទៅឲ្យទៅត ហើយមកថតក្នុងលអាងទឹកធំហ្នឹងហើយជិះទូកលេងក្នុងហ្នឹងសប្បាយហើយតិចហើយថ្ងៃនេះអត់ភ្លៀងទេ ឲ្យគេមកដល់ ថ្ងៃនេះតិចជជុំល្អណាស់សប្បាយទៀតឥឡូវចេញពីហ្នឹងទៅទៅអឺ ណាណា ទៅកែបទៀតទៅលេងកពតទៅលេងកែបទៀត ដូចនំកលីដែរណា ក៏ម៉ោងម៉ោង7ទៅផ្ទះវិញហើយឥឡូវនេះខ្ញុំនឹងរៀបចំចុះទៅវិញជិះទូកលេងតាមកង្គៀទៀតហ្នឹងហើយ គេក្លេហើយ ហ្នឹងហើយក៏ផ្លេអីក៏ផ្លេទៅស៊ីស៊ីសងតែខ្ញុំមិនទាន់ចេញធ្វើម៉េចឲ្យលុយរួចហើយបើមិនយកខ្ញុំទៅខ្ញុំដេកនៅស្ថាគារនៅព្រំបទលហ្នឹងឯង គេនឹងរូងហ្នឹង ហ្នឹងហើយបាយក៏មានអីក៏មានហ្នឹងហើយមានទាំងទឹកមានអីសពបែបយ៉ាងគ្មានអីពិបាកទេណែមើលមុខស្រីរត ណា ឯណាស្រីរត